សូមជន់រឿងព្រំដែនសែនអាឡែងភាគទី3ស្ដាប់សំណររហ័នខ្ញុំស្រងទាំងផ្នែកព្រោះត្រូវឃ្លាតឆ្ងាយដល់ការស្វាយរៀងថ្ងៃរះពេញពន្លឺឆោមឆាតលីលាភ្នាក់ក្រញ៉េបៃរេជុំវិញខ្លួនកេតបាត់ហាងនឹកតូចចិត្តនឹងវាសនាមិនគួរប្រាត់ប្រេះនារីគ្នាជាបន្តបន្តដោយចោកណ្ដាលផ្ទៃទឹកដូច្នេះសោះធីតាក្តោបមកយំម្នាក់ឯងរស់នៅដោយសារិកាជាប់ត្រង់ដូច្នេះរងចាំតែថ្ងៃឈឺចាប់តើពេលណាថ្ងៃណាទៅនាងអាចរកឃើញពលិស្រីភិមវិញនឹងរួចចេញពីទីនេះខារ៉ាន់ចូលមកឈរយ៉ាងស្ងប់ស្ងាត់ក្រោយខ្នងស្រីតូយកមកចែកទៅលីឡាគ្រាន់តែប៉ុណ្ណឹងអូនយល់ថាពិបាកណាស់តាហើយមែនទេបងស្នាយដែរដែលទៅមិនតាន់ពេលកើតហេតុបណ្ដាលឲ្យស្លាប់លោកយាយរបស់អូនតែបងបញ្ជាឲ្យគេពូនភ្នោឲ្យគាត់រួចហើយបងជាមនុស្សអាក្រក់មែនតែបងនៅស្គាល់តម្លៃនៃដួងចិត្តច្បាស់ណាស់បងពុំគួរនឹងបង្ខំចិត្តអូនឲ្យរស់នៅទីនេះទេតែបើមិនប្រើមជ្ឈបាយនេះបងគ្មានវាសនានឹងបានរស់នៅក្បែរអូនឡើយឈប់ការຕົកទៅចាំបងស្លាប់អូននឹងបានរួចខ្លួនមានសេរីភាពវិញហាស្លាប់លោកនិយាយដូចជាស្រួលពេកហាមនុស្សម្នាក់ម្នាក់គ្មាននរណាចង់ស្លាប់ទេគេគ្រប់រូបកើតមកសុទ្ធតែចង់រស់ឃើញពលិសុភមង្គលមានតែលោកទេដែលជាមនុស្សចូលចិត្តយកសេចក្តីស្លាប់ធ្វើជាលបាញ់នោះមេសេចក្តីស្លាប់គឺជាលបាញ់មេអូនពិតជានិយាយមិនខុសទេធីតាបានលើទាំងអណ្ដើតអណ្ដោកាលណាទៅលោកស្លាប់មានឧបញ្ញាស្មីបែរណាដែលបងប្រយុទ្ធចាញ់សរីវុធសរីវុធមនវិបានលើតិចតិចទាំងមិនដឹងខ្លួនបានធីអង្គុយស្ងៀមស្ងាត់លើក្នុងសេះសម្លឹងទឹកជ្រោះហោគេបាត់មុខចិត្តទៅមិនអាចឃើញទឹកមុខគេរបៀបនេះតែយើងអាចស្មានបានថាគេកំពុងតែស្រងូតស្រងាត់ចម្លែកគេរស់នៅជាមួយខារ៉ែននិងគោរពលោកនេះដ៏ស្មោះហើយខារ៉ែនក៏តែងតែយកយល់ដល់រូបគេពេលប្លន់បានធីមិនកាច់សាហាវសម្លាប់មនុស្សដូចវិរិទ្ធទេហើយខារ៉ែនក៏មិនថាអ្វីដែរមិននេះគេហាក់នឹករលឹកនារីសោភីដែលគេចាប់បានពី3ថ្ងៃមុនលោកនេះយកនាងទៅទុកឯណេះគាត់មានធ្វើបែបបំពេញលើនាងទេគ្មានចម្លែងកំឡោះលាក់មុខដកដង្ហើមខូវហើយសែងយឺតយឺតចេញរយការពេលជំរំដើរមើលកូនចៅក្រោមបង្កប់គេផ្ទាល់ដៃផ្នែកដៃស្នាមស្វាយលងត្រួយខ្ចីតបយើងជោគជ័យ3ថ្ងៃកន្លងមកនេះក្រៅពីសម្ដីតុនផ្លន់ថ្នាក់ថ្នមចិត្តខារ៉ាន់មិនដែលមានអំពើណែមិនទំនងលើស្រីតូចទេគេដេកតែម្នាក់ឯងលើកៅអីវិញធ្វើឲ្យលីឡាស្ងប់ក្នុងចិត្តបន្តិចវិញល្ងាចនេះគេចេញទៅបាត់តាំងពីព្រឹកដល់ល្ងាច
ធ្វើឲ្យនាងទទួលអារម្មណ៍ហៀងហាំងចម្លែកទៅវិញស្រីតូចអបស្កម្នាក់ឯងដើរទៅលើកសម្បត្តិសម័យមកផ្លាស់ខោអាវប្រឡាក់ចេញស្បៃពណ៌ផ្ទៃមេឃសំនឹងសាច់ដរលុងស្រលដូចសំឡីសក់ខ្មៅក្រឹបក្រាបលើស្មាផាត់រវិចលីឡាប្រៀបដូចទេពធីតានៃព្រៃភ្នំក្នុងឋានៈខ្ពស់ឆ្ងាយស្រីវិស្តកតម្លាក់មួយចំហៀអង្គុយឆ្លោះកញ្ចក់ភ្នែកនាងធំធំពេញដោយទឹកដូរក្នុងកញ្ចក់បញ្ចាំងរូបរាងសង្ហារបស់ខារ៉ែនដែលកំពុងឈរញញឹមអង្អែលពុកមាត់ក្រៅក្នុងស្រីលីឡាឥឡូវមិនសូវរអល់ដូចមុនទេនាងងាកមករកគេភ្លីមានអប់សាច់តាច់តាច់ថ្ងៃនេះអូនផ្លាស់កៅថ្មីស្អាតណាស់លីឡាកុំកំណាញ់សម្រាប់អីណាអូនទុកឲ្យបងមើលឆ្អែតផងតម្រង់បងស្លាប់ស្អីក៏ចូលចិត្តតន្ទិញពាក្យថាស្លាប់ស្លាប់មិនមិនស្លាប់អស់ហើយថ្ងៃនឹងទៅពាក្យដែលលោកនិយាយថាស្លាប់នេះខ្ញុំលើវេលាងសកេតជាតាហេពាក្យមិនតាន់ដល់ពេលទេលីឡាបើវាដល់បកគលម្នាក់ម្នាក់គ្មានអ្នកណាជាស្លាប់រួចទេបងធ្លាប់សម្លាប់គេគេសម្លាប់វិញជារឿងជាមិនរੂដូច្នេះការស្លាប់វាជារឿងធម្មតាសម្រាប់បងតាហេចុះបណ្ដឹងដែរមិនក្លុកមិនឈប់សម្លាប់គេអូនយល់ថាបងគួរតែឈប់សម្លាប់គេឬប្រកាសមេហើយអាវកាចាស់នឹងក៏បងគួរតែផ្លាស់ម្ដងហើយដែរអូបងចង់ពាក់វីរំលឹកក្តីលំបាកវេទនារបស់បងមុនណាលោកតានេះបាត់មួយថ្ងៃបងឡើងទៅអូជ្រៅដើម្បីមើលមុខស្រីវុតណានាគេស្រីវុតនឹងហេតុអីក្លុកតន្ទឹងតែពេលនឹងម្ល៉េះគេជាស្នងការធំទៅនឹងផ្លាំមកកាន់កណ្ដាប់ជេដែរហើយក៏ដូចគូសត្រូវធំរបស់បងដែរអូនសួរចម្លើយបងអស់ហើយឬនៅលីឡាទប់សំណើចមិនបានសាច់ខាត់ពេលនាងសើចរត់តែល្អជាងនាងធ្វើមុខស្ងួតខេរ៉ាន់ឈរភាលីឡាអូនសើចម្ដងទៀតទៅគ្មានរឿងអ្វីត្រូវស្ដាប់តាមអាចារ្យលោកនោះទេកំបងបងស្ទាត់ពេកខ្ញុំគ្មានបងប្អូនតាំងតែពីតូចមកម្ល៉េះហើយបើមានបងក៏មិនមែនធ្វើចោលអញ្ចឹងដែរលើពាក្យសម្ដីរបស់ស្រីខារ៉ាន់ដកដង្ហើមធំទាំងអូនណៃដើមមកទៅតបទៅស្រីវិញមួយមួយចុះស្មានថាលីឡាអាយុច្រើនជាងបងឬជាធម្មតាអ្នកអាយុបងវាត្រូវតែបងអ្នកអាយុតិចតែអញ្ចឹងតែអូនធីតាក្របួចមាត់ដោយខ្នាញ់តែមិនតខារ៉ាន់លួចសម្លឹងស្រីឥតព្រិចរួចដើរទៅអង្គុយក្បែរតុកដោះកំភ្លើងមកជូតវិចារតាច់តាច់បងហាក់ដូចជាអស់កម្លាំងណាស់រយៈពេលពេញមួយថ្ងៃនេះលោកបានជួបស្រីវត្តហើយឬនៅទេគេជាជើងខ្លាំងម្នាក់គ្រាន់តែចាំមកកាន់ការភ្លាមគេចាប់ផ្ដើមធ្វើឲ្យបងសរសើរគង់តែមានថ្ងៃប្រទេសជាពំខាភ្នំមួយដែលខ្ពស់សន្លឹមវាមិនអាចមានខ្លាពីរទេបើមានគេអត់បងមានបងគ្មានគេតែប៉ុណ្ណឹងស្រីស្រស់នៅស្ងៀមមួយសន្ទុះមានអ្វីរើស្បែកខ្ញុំសុំទៅងូតទឹកម្ដងបានទេលោកបែតែសន្យាជាមួយបងម៉ែថាអូនមិនរត់ចេញពីទីនេះទេណាកូនចៅបងទាំងប៉ុន្មានភ័យច្រើនជាជនខលខូចបងមិនហ៊ានធានាចំពោះសន្តិសុខអូនទេណាពេលនៅឆ្ងាយគ្មានរូបបងបងបារម្ភចំពោះអូនចឹងនេះធីតាសិនចឹងគិតនាងយល់ថាខារ៉ាន់នេះជាមិនខុសទេគ
េជាមេចៅតែហាក់មានការយល់ដឹងគួរឲ្យចូលចិត្តម្យ៉ាងដែរចំណែកសមាជិកពួកវាធំទាំងអស់ក្នុងទីនេះសុទ្ធតែរឹកពីកាយសាហាវគួរឲ្យខ្លាស្រីវិចារទៅកាន់គេមួយមួយលោកជូនខ្ញុំទៅផងបានទេអញ្ចឹងក៏បានតែអូនមិនខ្លាចថាបងនាំអូនចូលទៅក្នុងព្រៃតែពីរនាក់សម្រាប់ចោលទេឬតែបងមានគំនិតដូចជាពិបាកដល់ហាមិនចង់ឲ្យអូនចេញក្រៅសោះព្រោះពួកទាំងអស់នោះច្បាស់ជាជ្រុលច្បាល់ពេញជំរំមិនខានយកស្រួលឡើងខ្ញុំទៅវិញទៅវាប្រសើរជាងបងប្រាប់រួចហើយថាចាំបងស្លាប់សិនបាននរឯងអាចត្រឡប់ទៅវិញបែម៉ែនៅវិសម្លាក់មនុស្សថ្មីមិនដាក់ភ្នែកសូលីឡាដើរចេញពីបន្ទប់តាមក្រោយខារ៉ែនកាត់តាមបន្ទប់ដែលមានក្រុមវិលធំជាមខ្វាត់ខ្វាយពួកគេជ្រួលច្របល់ដោយខ្មុំយកផ្កាពេលក្រឡេកឃើញលីឡាតែត្រូវស្ងប់ទៅវិញភ្លីនៅពេលឃើញទឹកមុខស្មើថេរបស់លោកម្ចាស់ខារ៉ែនរបស់គេស្រីស្រស់មានពលិភ្នែកស្រទន់ជានិចសម្ដីសម្ដៅផ្អែមត្រជាក់ជាមួយមនុស្សគ្រប់រូបនាងស្លូតនេះហើយរៀបសាម៉ត់មកទាំងរូបទាំងរឹកពីធ្វើឲ្យមនុស្សក្នុងជំរំទាំងមូលចាប់ផ្ដើមស្គាល់ភាពស្លូតបូតមួយយ៉ាងរបស់ស្ត្រីរាវន្ធីលោតចុះពីលើខ្នងសេះជប់នឹងលោកម្ចាស់ក្រឡេកឃើញស្រីតូចគេភាំងជ្រួលច្របល់ក្នុងចិត្តយ៉ាងខ្លាំងលោកនេះកំពុងបណ្ដានាងយ៉ាងសំអើការយកសពរបស់ខ្ញុំផ្កាលីឡាមានម្ចាស់រួចតាហាហើយជាម្ចាស់ស្រីរបស់ខ្ញុំថែមទីចិត្តនេះប្រហែលជាខ្ញុំគ្មានវាសនាបានបីត្រកងផ្កាដល់ក្រអូបស្រស់នេះទេគេដើរបណ្ដាអូនបណ្ដាសំដៅទៅរកម្ចាស់របស់គេទាំងរលាស់វាចេញលោកនេះបញ្ហារៀបរណ្ដៅដែលខ្ញុំឲ្យបង្កប់លំពេញនោះខ្ញុំបានរៀបចំរួចរាល់អស់ហើយសូមលោកនេះកុំបារម្ភអីខារ៉ាន់ងក់ក្បាលជឿតយឺល្អណាស់យើងត្រូវតែប្រុងប្រៀបឲ្យបានស្រួលមិនយូរប៉ុន្មានទេស្រីវត្តវានៅស្គាល់ជាថាខារ៉ាន់ពុំមានជាសាច់ជ្រូកដែលវាចង់ចិញ្ច្រាំពេលណាក៏បាននោះទេចំណែកប្រៀបនំស្នេហ៍ក៏ត្រូវបង្ហាត់ឲ្យវាចេះច្រើនជាមុនដែរលើទេវន្ធីបែប្រៀបនំស្នេហ៍នៅលើវិរុទ្ធជាអ្នកចាត់ចែងទីលោកនេះល្អហើយអញ្ចឹងល្ងាចនេះឲ្យគេមកជួបខ្ញុំលើទេបែខារ៉ាន់ហាក់ចូលចិត្តងាកមករកស្រីល្អអូនតភ្នោលោកយាយមុនឬទងុតទឹកលីឡាងក់ក្មេងខារ៉ាន់ហូចឆ្វាច់ស្ទេស្តល់គេបោលពីក្នុងព្រៃមករកម្ចាស់ភ្លីធីខ្ញុំខ្ចីសៃលោកមកផ្លេតវ៉ាន់ធីហូចបង្ហៀសៃឲ្យខារ៉ាន់មាណពបន្លឺថ្នមថ្នងអូនឡើងសៃរួចទេធីដាអ៊ីនព្រីចាំខ្ញុំសាកមើលសិនកំឡោះចាប់បង្ហៀសសេះឲ្យលីឡាឡើងខ្នើសសេះទាំងច្ដឹមច្ដឹមគួរឲ្យអស់តំណែងតែនាងមានលក្ខណៈមួយធន់ឬមិនរួចតាល់តែរួចសេះសនិងសេះខ្មៅបោះទន្ទឹមគ្នាយឺតយឺតចេញទៅម្ចាស់វាស្តំគ្នានេះខ្យល់បក់ត្រស៊ីអង្រួនចង់រកកាជីតលន់លឺរត់សັບ
ដោយគូសង្សារខ្សឹបខ្សៀវគ្នាសំពេះភ្នោជាដូនរួចលីឡាផៃសេះតម្រង់ទៅមាត់ជ្រូនាងសុំឲ្យខារ៉ែនបង្រៀននាងជិះស្ទេះឲ្យបានស្ទាត់សេះសររបស់គេចេះណាស់ហើយអ្នកកំឡោះពេញចិត្តនឹងប្រគល់ឲ្យស្រីជាទីស្រឡាញ់កាន់កាប់ចំណែកគេសោកចិត្តបង្ហាត់សេះមួយទៀតខ្លួននាងជាស្រីទោះលោករត់ក៏មិនដឹងតើនេះកណ្ដាលប្រិយជ្រើដូចនេះហេតុនេះស្រីស្រស់ក៏សោកចិត្តរស់នៅក្នុងជំរំវាលធំហើយពេលវេលានឹងអំណាននៃដងចិត្តស្មោះស្ម័គ្ររបស់ខារ៉ែនក៏បញ្យលនីអយលនៃរបស់ស្នេហាចាំងច្បាស់លួចអនុសាវរីយ៍មួយក៏ចាប់ផ្ដើមកើតលេចចេញជារូបរីយប់នេះកំឡោះដូចជាមានការប្រងព្រៀបចម្លែកសមាជិកក្រុមពេលធំរវល់គ្រប់គ្នាខារ៉ែនហត់រំពាត់មករណេមករំចង្កេះព្រមទាំងចងកន្សែងស្បែកជើងឲ្យតឹងលីឡារត់មកឈរក្រោយខ្នងគេម៉ានវីបន្លឺមួយមួយទៅរកនរៈយើលោកអញ្ចឹងតានឹងយប់ណាស់តាហើយខារ៉ាន់ងាកមកសម្លឹងស្រីល្អទាំងរលាស់វិចារថ្នមថ្នមបងចេញទៅក្រៅមកផ្លេតអូនខ្លាចមែនទេអឺអត់ទេតែខ្ញុំមានប់សាច់ញឹមញឹមបងទទួលដំណឹងថាកងឆ្លប់របស់ស្រីវត្តចូលមកដល់ច្រកភ្នំខាងត្បូងហើយបងត្រូវនាំសហការីបង្វែងតានពួកវាមកដូកុំឲ្យវារកជំរំនេះឃើញលីឡាស្រងោតស្រងាត់ពេលចាប់ចិត្តស្រឡាញ់គេនាងត្រូវភ័យព្រួយពីសក់តុករបស់គេទៅវិញពុំមែនបានឲ្យស្លាប់ដូចមុនទេមនវិឆ្លីជេអែវទៅបន្តសំដីទៅទៀតមានការជួបប្រយុទ្ធគ្នាដែរទេលោកត្រូវតែមានអូនកុំបារម្ភអីលោកកំឡោះងាកមកញញឹមស្រស់យ៉ាងម៉េចអូនក៏ពឹងសប្បាយចិត្តមែនទេស្រីល្អខាមាត់មិនឆ្លាខារ៉ាន់ស្រវាយអោបស្រីជាប់នាងភ្នាក់ក្រញ៉ាកេងទៅបបងស្លាប់អូនមានស្រីភីបតែបបងរស់ពាក់កណ្ដាលត្រេតបងមកវិញមេចៅភ្នំផ្លែច្រាន់ណាឥឡូវនេះដោយមនឹកស្មានថាស្នេហាមានអធិបុលដល់ម្លឹងសោះចំហែចិត្តស្លូតបូតរបស់លីឡេវាជ្រាបចូលទៅពេញថ្លើមប្រមាត់គេធ្វើឲ្យខារ៉ាន់តុនជ្រីហើយមានចិត្តលើកលែងជាពិសេសដល់ជីវិតមនុស្សដែលកាលពីមុនគេមិនធ្លាប់គិតដល់តតែសោះខារ៉ាន់នាំកងសេនីចេញដំណើរទៅក្រោមក្រសែភ្នែករបស់មនវីដែលនាងឈរមើលពីក្រោយដោយទឹកមុខស្រពោមកដល់ទីដែរគេបង្វែងដានពួកឆ្លប់សម្ងាត់ឲ្យចេញតាមពួកគេផុតពីជំរំធំហើយជួបប្រឡូកគ្នានៅក្រោយភ្នំខារ៉ាន់គ្រាន់តែបញ្ជាឲ្យវាលុកយ៉ាងសម្មានរួចដកខ្លួនថយគេចអស់ក្នុងបំណងបំផន់ថាជំរំវេលធំពុំមែននៅទីនេះទេការចេញចូលញឹកញាប់របស់ពួកគេដែលឆ្លប់ស្រីវត្តយកការបីគឺគ្រាន់តែជាផ្លូវភ្នំមួយដែលពួកគេចំណាំឆ្លងកាត់តែប៉ុណ្ណោះប៉ុន្មានថ្ងៃក្រោយមកលែងមានក្រុមភ្នាក់ងារតាមខ្លងផ្លូវលំនេះទៀតហើយស្វាយលងត្រួយជ
ារ៉ាន់មកពីបង្ហាត់សេះចូលក្នុងបន្ទប់បាត់លីលេងកំឡោះប្រហោងពោះថ្លុងស្ទុះចែងក្រៅយ៉ាងលឺក្រៅរូងផ្កាព្រៃលឿងស្រស់រីស្គូស្គីស្រីតូចនៅទីនេះសោះនាងកំពុងផ្អៀងផ្អងតែបតបតែម្នាក់ឯងខារ៉ាន់លបលបតែមើលនេះថេដេចាប់លើកមីអំបៅមកដាក់ឲ្យទុំលើមីផ្ការអូសតាច់តាច់ម្នាក់ឯងមីអំបៅអ្នកបាក់ស្លាប់ហើយអូកូឲ្យអាណិតនេះនៅទីនេះហើយនេះដល់ស្លាប់អ្នកជាអ្នកនឹងមានសេរីភាពហោះហើរឆ្ងាយពីភាពកេរជីចូនខារ៉ាន់ឈរថ្មឹងភ្លឹកស្មារតីស្រីតូចចិត្តពុះពេញដោយសប្បុរសធម៌ចោះចំណាយបងវិញរូបយើងទាំងពីរអាចរស់នៅចោះសំរងនឹងគ្នាដែរទេប្រហែលជាមិនបានទេមើលតើព្រោះអូនជានារីម្នាក់ដែលស្លូតបូតគូជាទីស្រឡាញ់ឯរូបបងវិញជាមេចោលដល់កំណែដែលមិនអាចឲ្យអូនស្លាញ់បងដោយស្មោះយូរអង្វែងឡើយស្រីល្អងាកមកបាក់ខារ៉ាន់នាងភ្ញាក់តែសាច់ស្រស់លោកមកវិញហើយទេកំឡោះងក់ក្បាលជឿយឺមិនតិចណាចូលទៅក្នុងវិញទៅលីឡាអូម៉ានាវីសែនរំភើបនាងឈមមើលមុខគេមេនុបលោកដៃសន្សំសន្សំមកក្តាប់ដៃស្រីធីតានល្អស្រស់ស្រាប់តែខ្ទប់មុខយំហូរតែម្ដងកំឡោះភ័យណាស់អង្រួនស្មាតស្រីញាប់ស្អីលីឡាមានរឿងអីប្រាប់បងម៉ែអ្នកណាធ្វើឲ្យអូនតចិត្តឬទេខារ៉ាន់ខ្ញុំមិនចង់រស់នៅជាមួយបងក្នុងលក្ខណៈសពថ្ងៃនេះទេខ្ញុំចង់រស់នៅក្នុងក្តីស្ងប់ស្ងាត់ដើម្បីសេចក្តីសុខមួយដែលយើងទាំងពីរចង់បានខ្ញុំជឿចិត្តបងហើយថាបងស្រឡាញ់ខ្ញុំដោយស្មោះ3ខែកន្លងមកនេះបងកំពុងធ្វើល្អគ្រប់ជាងដល់រូបខ្ញុំហើយខ្ញុំចង់ឲ្យបងធ្វើល្អដល់មនុស្សគ្រប់រូបដូចនេះដែរចង់ឲ្យបងអាណិតគេដូចបងអាណិតខ្ញុំនៅពេលមួយដែលបងសាងអំពើល្អបែហើយយើងក៏រស់នៅជួបគ្នាដោយសប្បាយទៅស្លាប់ពីរាល់ថ្ងៃនេះដែលខ្ញុំភ័យព្រួយពីបងរាល់នាទីខារ៉ាន់រន្ធត់ចិត្តនេះស្រវាយអបស្រីយ៉ាងណាអ្នកមិនស្មានថាសម្ដីមួយម៉ាត់មួយម៉ាត់របស់ស្រីហាក់មកទម្លុះបៃដងរបស់គេឲ្យរំភើបញាប់ញ័រខោប្រោះក្រណីគេមិនលើតបទាំងមុខក្រៀមស្រពោលីឡាឈប់យំទៅអូនបងយកចិត្តអូនហាងបងកំពុងព្យាយាមរំលឹកចិត្តខ្លួនឯងដើម្បីស្នេហាយើងនៅពេលដែលបងស្រឡាញ់អូនចិត្តបងខោផ្លាច់ច្រើនណាស់បងចង់រស់នៅពេញដោយសុភមង្គលជាមួយអូនតែខ្លាចច្បាប់មិនលើកលែងអូនដឹងទេក្បាលបងត្រូវគេកាត់ថ្លៃខ្ពស់ណាស់នៅមន្ទីរសន្តិសុខរបស់ស្រីវុឌ្ឍស្រីល្អញរន្ធត់ក្តាប់ដៃគេយ៉ាងតាំងថាម៉េចបងមានទៅដល់ថ្នាក់នឹងតើអាចសារភាពបានទេអូននឹងព្យាយាមគ្រប់បែបយ៉ាងទាំងអស់ដើម្បីរូបបងនេះមនុស្សផ្ដិតទឹកភ្នែកឲ្យស្រីថ្នមថ្នងមិនដឹងបានឬមិនបានទេព្រោះបងបង្កវិនិច្ឆ័យកម្មយ៉ាងច្រើនពេលមិនតន់ជប់អូតម្រុំស្គាល់តម្លៃរបស់មនុស្សនោះវាជ្រុលពេកបន្តិចតាហាទេលីឡាអប់គេវិញយ៉ាងណាទ្រូងនាងញយចំប្រាប់លីឡាមិនអាចរស់ម្នាក់ឯងក្នុងលោកដែលគ្មានបងបានទេអូនមិនជឿថាច្បាប់ខ្វះពិចារណានោះទេចំពោះមនុស្សដែលដឹងកំហុសរបស់គេរដ្ឋអំណាចណាក៏ត្រូវតែលើកលែងដែរ
បងជាអូនចាស់ខារ៉ាញញឹមស្ងូតប្រសើរប្រានស្រីថាបថ្ងាសនាងស្រាស្រីលីឡេអូនជានារីម្នាក់ដែលបងមានការចាប់អារម្មណ៍ជាងគេអូនល្អទាំងរូបល្អទាំងចិត្តតាំងពីបានឃើញអូនពេលនេះបងហាក់ដូចជាមានកំណត់មួយថ្មីឡើងវិញព្រោះតែសម្ដីគ្រប់មាត់របស់អូនណាស់ហើយដើម្បីអូនបងនឹងខិតខំព្យាយាមកសាងខ្លួនជាថ្មីបងមិនត្រឹមតែភ្ញាក់រលឹកតែខ្លួនឯងទេបងចង់ឲ្យក្រុមវេលធំទាំងអស់យល់ដឹងផងដែរក្រោយពេលសារភាពរួចបើបងមានសេរីភាពដូចមនុស្សធម្មតាយើងនឹងរៀបការលីឡេអូនព្រមរៀបការជាមួយបងទេចឹងក្នុង